sôm cơ rộp chìm lệp xua bốc mai bóng bà ôn nâng bệnh mật tặng ọc chì tì cơ rộp chẳng khả nạ nè phong đá nên khi nhau miên bò rộ miên thầm mọi chết hái chà đại miên chùm nòng chừng thá. Ất ao dù tê tì bóng phốt ông co đặt bóng bà ôn tình. Chắp bà đàm đặc chùn là nghịch nì hái tay nè ọc nha lê nhà vạt trá sôm ọc bóng bà ôn. Bà giác rường mùi nốt cử. Chá sôm rùm lắc lăng vinh bằng tịch phong đại thà. កាលពីថ្ងៃទី15ខែមេសាឆ្នាំ2021ទៅកន្លងផុតទៅប៉ុន្មានថ្ងៃនេះអ្នកឧកញ៉ាលេងនវត្រាបានប្រកាសដំណឹងល្អមួយជូនបងប្អូនប្រជាពលរដ្ឋខ្មែរទូទៅឲ្យបានដឹងថាផ្សារកសិផលលេងនវត្រាលោកអង្គជូនពលរដ្ឋក្នុងតម្លៃពិសេសទៀបជាងទីផ្សារដោយក្នុងមួយបាវ50គីឡូដំណ័យ15ដុល្លារស្មើនឹង7ម៉ឺន6000រៀល លោកមកដល់ថ្ងៃទី18ខែមេសាឆ្នាំ2021អ្នកឧកញ៉ាបានបញ្ជាក់បន្ថែមថាមកដល់ពេលនេះពុកម៉ែបងប្អូនបញ្ជាទិញរហូតដល់3,9924គ្រួសារទៅហើយបើគិតជាមធ្យម3បាវយើងត្រូវត្រៀមអង្ករចំនួន6000តោនយើងមានត្រៀមត្រីខត្រីងៀតសាច់ក្រក បសិនបងប្អូនតុកតុកចង់ដឹកសេវានេះសូមខមមិនលេខខាងក្រោមរីឯនៅមុននេះបន្តិចនាថ្ងៃដដែលអ្នកឧកញ៉ាលេងនវត្រាបានបញ្ជាក់បន្ថែមនិងប្រាប់រឿងដល់គួរឲ្យប្រុងប្រយ័ត្នថាក្រុមការងារសាកលបងដឹកជូនបណ្ដើរបណ្ដើរនៅល្ងាចនេះនៅបរិវេណជិតសង្កាត់ចោមចៅ សារកសិផលធម្មជាតិលេងនវត្រាសូមបញ្ជាក់អខោនដែលត្រូវវេលុយមកគឺមានតែ២ឈ្មោះនេះទេក្រៅពីនេះយើងខ្ញុំមិនទទួលខុសត្រូវឡើយការពារជនខិលខូចបន្លំក្រុមការងារនិងតេតងបងប្អូនវិញតាមលេខដែលបានស្រង់ពីខមមិនក្នុងផុសដែលបានផុសហើយក្រុមការងារ នឹងចាប់ផ្ដើមដឹកជញ្ជូននៅថ្ងៃទី20ខែ4 2021ខាងមុខនេះចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា